ទីមេត្រីថ្ងៃនេះ SBMU សូមលើកយកជោគជ័យតារិស័យសម្រាប់ថ្ងៃប្រហោះ13កើតខែមិញឆ្នាំថោះបច្ចស័កពុទ្ធសករាជ2567ដែលត្រូវនៅថ្ងៃទី22ខែកុម្ភៈឆ្នាំ2024ដែលមានដូចតទៅឆ្នាំជូតធាតុទឹកពងទេវរាប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះរាសីមិឈុំលោកអ្នកនឹងជួបឧបសគ្គនឹងរឿងស្មុគស្មាញដោយអន្លើចូលមកយីយីនៅក្នុងឆាកជីវិតរបស់លោកអ្នកបើសម្រាប់រឿងគ្រួសារនិងស្នេហាក៏មានតែបញ្ហាមិនចេះចប់មិនចេះហើយបើមិនចេះខំមត់សង្កត់ចិត្តទេអាចនឹងមានរឿងប្រេះស្រាំទៀតផងឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះល្អបង្គួរថ្ងៃនេះអស់លោកអ្នកចាប់កាន់ការងារវ័យច្រើនតែបានសម្រេចចំពោះអ្នកធ្វើការងារជាបុគ្គលិកមន្ត្រីរាជការក៏នឹងទទួលបានពាក្យពោលសរសើរឬលាភសក្ការៈពីចៅហ្វាយនាយនិងមានឱកាសបានឡើងតំណែងទៀតផងចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមត្រជាក់ត្រជុំឆ្នាំខែធាតុឈើពងយក្សស្រីលោកអ្នកដែលកើតឆ្នាំខែថ្ងៃនេះរាសីស្ថិតនៅមជ្ឈុំលោកអ្នកនឹងមានអ្នកតាមជួយស្រោចស្រង់នៅពេលដែលលោកអ្នកជួបបញ្ហាលំបាកណាមួយគប្បីបើកចិត្តឲ្យទូលាយនៅក្នុងរវងការងារនិងរបររកស៊ីកុំសង្ស័យច្រើនហើយក៏កុំសួរនាំច្រើនប៉ុន្តែត្រូវប្រយ័ត្នគិតឲ្យបានច្រើនដងប្រសិនបើមាននរណាម្នាក់ចង់បបួលបណ្ដាក់ទុនរកស៊ីឬឲ្យបងប្រាក់កក់ជាដើមចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំថោះធាតុឈើពងមនុស្សស្រីរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតលោកអ្នកអាចបំពេញការងារទាំងឡាយទាំងពួងបានសម្រេចដោយសេចក្តីពងបំណងប្រាថ្នាហើយលទ្ធផលក៏ទទួលបានសមទៅតាមកិច្ចខំប្រឹងប្រែងរបស់លោកអ្នកសម្រាប់រឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមយល់ចិត្តគ្នាត្រជាក់ត្រជុំដោយទឹកអមបបងខ្ចីឆ្នាំរោងធាតុមាសពងទេវរាប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះឡើងខ្ពស់ត្រដែតលោកអ្នកនឹងបានជួបមនុស្សល្អអ្នកមានបុណ្យសំណាំងតាមជួយតាមជ្រោមជ្រែងព្រមទាំងផ្ដល់ជាលាភសក្ការៈគ្រឿងអេសរាយុសដល់លោកអ្នកផងដែរសម្រាប់ក្នុងរវងគ្រួសារនិងស្នេហាមានតែភាពអែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ថ្ងៃនេះមិឈុំលោកអ្នកទទួលបានដំណឹងអាក្រក់ពីការខាត់បងរបស់ទ្រពដោយសារតែការជឿជាក់លើអ្នកដទៃនាពេលកន្លងកន្លងមកចំពោះរឿងគ្រួសារនិងស្នេហាមានបញ្ហារកម្មរកោសច្រើនអាចឈានទៅរកភាពប្រែស្រាំទៀតផងឆ្នាំមូមីធាតុភ្លើងពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមូមីថ្ងៃនេះរាសីមិឈុំមានបញ្ហាជាច្រើនដែលនឹងចូលឲ្យលោកអ្នកដោះស្រាយនៅថ្ងៃនេះរាល់កិច្ចការងារក៏ដូចជាមុខរបររកស៊ីប្រចាំថ្ងៃរបស់អ្នកជួបនៅរឿងស្មុគស្មាញមួយចំនួនលោកអ្នកក៏បីធ្វើចិត្តឲ្យត្រជាក់ដើម្បីជៀសវាងពីបញ្ហាទាំងអស់នេះចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងជួបរឿងរកម្មរកោសច្រើនឆ្នាំមុំែធាតុមាសពងទេវរាស្រីលោកអ្នកដែលកើតឆ្នាំមុំែថ្ងៃនេះរាសីឡើងខ្ពស់រកកិច្ចការងារធំតូចទាំងឡាយទាំងពួងនឹងសម្រេចដោយភាពរលូននិងទទួលបានលាភសក្ការៈច្រើនសមតាមចិត្តប្រាថ្នាបើជាអ្នករកស៊ីចំនួនជួញដូរតូចធំចិត្តឆ្ងាយក៏នឹងទទួលបានតែភាពជោគជ័យដាក់ចោះដោះឡើងធ្វើឲ្យអ្នកជុំវិញខ្លួនមានមោទកភាពចំពោះអ្នកសម្រាប់រឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមដូចស្រមោចនិងស្គរឆ្នាំវកធាតុដែកពងយក្សប្រុសលោកអ្នកដែលកើតឆ្នាំវកថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតលោកអ្នកអាចប្រកបកិច្ចការងារបានយ៉ាងរលូននិងទទួលបានលទ្ធផលជាទីគាប់ប្រសើរការធ្វើដំណើរចិត្តឆ្ងាយរបស់អស់លោកអ្នកជួបតែមនុស្សចិត្តបុណ្យតាមជួយថែរក្សាចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំប្រការធាតុដែកពងយក្សប្រុសលោកអ្នកដែលកើតឆ្នាំប្រការថ្ងៃនេះរាសីធ្លាក់ចុះលោកអ្នកនឹងជួបរឿងមងសៅនៅក្នុងចិត្តជាច្រើនទាំងនៅក្នុងកន្លែងការងារក៏ដូចជាកន្លែងប្រកបរបររកស៊ីដូចជាត្រូវចវាយនាយស្ដេចបន្ទោសឬបងទ្រព្យសម្បត្តិជាដើមគប្បីត្រូវធ្វើចិត្តឲ្យនឹងណោកំទោទុនទៅរកភាពអវិជ្ជមានគិតរឿងល្អល្អទើបជាដំណោះស្រាយផ្លូវអារម្មណ៍ចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពរកម្មរកោសនិងមិនចេះសម្រងគ្នាជានិច្ចឆ្នាំចធាតុដីពងយក្សស្រីលោកអ្នកដែលកើតឆ្នាំចថ្ងៃនេះរាសីល្អបង្គួរគ្មានបញ្ហាណាមួយដែលថាមិនកើតមានសោះឡើយចំពោះលោកអ្នកនៅថ្ងៃនេះប៉ុន្តែវាមិនមែនជាបញ្ហាធំសម្រាប់អ្នកឡើយអ្នកអាចដោះស្រាយបានយ៉ាងងាយប៉ុន្តែអ្នកត្រូវតែធ្វើចិត្តឲ្យស្ងប់កុំឆៅឆៅកុំស្ដាប់គំនិតអ្នកដទៃច្រើនជាងគំនិតខ្លួន
លោកអ្នកនឹងជួបមនុស្សជាច្រើនតាមជួយជ្រោមជ្រែងហើយនៅក្នុងនោះមានទាំងស្មោះជាមួយគ្នានិងអ្នកចូលមកសម្ដែងផងដែរដូច្នេះត្រូវចាប់មនុស្សល្អឲ្យជាប់ហើយទាត់មនុស្សពូកែសម្ដែងចិត្តឲ្យឆ្ងាយកុំព្យាយាមចង់រាប់រកពួកនេះតទៅទៀតព្រោះខ្លាចក្រែងអន្តរាយដល់ខ្លួននៅថ្ងៃណាមួយចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំកុលធាតទឹកពងមនុស្សស្រីរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំកុលថ្ងៃនេះឡើងខ្ពស់ត្រដែតលោកអ្នកនឹងមានលៀបធំចូលមកក្នុងឆាកជីវិតព្រោះតែការប្រព្រឹត្តអំពើល្អនិងការកិតខំប្រឹងប្រែងកន្លងមកចំពោះអ្នកធ្វើការងារជាបុគ្គលិកមន្ត្រីរាជការក៏នឹងទទួលបានតំណែងថ្មីប្រាក់បៀវត្សរ៍ថ្មីសមតាមចិត្តប្រាថ្នាសម្រាប់រវងគ្រួសារនិងស្នេហាមានតែភាពលោកល្អិនយល់ចិត្តថ្លើមគ្នាទ្វេមួយជាពីរ